ទេសភាពខេសានអើយស្រុកគេម៉ោង7មើលម៉ោង7ហើយឡើងភ្លឺចេះមើលម៉ោង7ហើយដូចនៅដូចម៉ោង5ម៉ោង6ស្រុកខ្មែរមើលឡើងភ្លឺឆ្វាងដូចម៉ោង7ហើយម៉ោង7ដូចម៉ោង6ម៉ោង5ស្រុកខ្មែរហើយតែតំណាំបន្លែទេសគេដីតែប៉ុណ្ណឹងដាំសកបថងលក់បានថ្លៃបន្លែស្រុកគេទិញម្ហូបអីមក100ដុល្លារអីផ្លែទេទិញអត់គិតនឹងអស់អើយយ៉ាប់មកធ្វើការចំកន្លែងខេសាននេះសិតតែ9 10ម៉ោងមានតែលើសវាបានចំកន្លែងតំបន់ខ្លះវាបានតែ8ម៉ោងល្អមស្ទើរនេះចំតែ8ម៉ោងអីមានបានអូច្រើននេះបានលុយច្រើននេះចប់ហើយក្រោកម៉ោង6ធ្វើការម៉ោង6អីឡើងម៉ោង5អីចឹងដាច់ចោល